Bà ơi, mày đâu không? Nói đi. Đúng rồi, thôi bắt đường. ប៉ាសេល្អចយមរាយណាប្រហែលវាយពេកមុខឡើយចូលបាំង2ថយ1ទេចុយម៉ាស្មាតប៉ាសេល្អមែនយកស្មាតប៉ាសេល្អមែន
ឆ្លងឯងមើលប៉ាហ្វេលឿនហ៎អីពុកម៉ានឯង30បាទចាំ
វិញផុតជើងទៀតអើអត់តាយកើមកក្រុមមិនជើទៀតអត់ទៅបាយក្រៃអូខេអត់បាយគុំចាញ់ទៀតអេសាំម៉ូតូអើយអត់ឃើញទេថតអត់ឃើញមើលយ៉ាងឃើញចាំងថ្ងៃបាយបាក់លឿនណាចាក់កលេខតាមអញដូចមិនចឹងបាល់ចូលមកកលេខតែគេទៀតអើយតាមទៀតតែកលេខអត់ចូលឡើងទៀតយូរទៀតនោះនោះថយចុច